អ្នកស្រុកកៀនស្វាយខេត្តកណ្ដាលម្នាក់ទៀតហើយឈ្នះរង្វាន់ម៉ូតូ Zoomer X 2018ពីក្រុមហ៊ុនភេសជ្ជៈប៉ូវកម្លាំង Red Ant នៅថ្ងៃអាទិត្យទី10ខែមិថុនាឆ្នាំ2018នេះក្រុមការងាររបស់ក្រុមហ៊ុនភេសជ្ជៈប៉ូវកម្លាំង Red Ant បានធ្វើដំណើរទៅដល់ស្រុកកៀនស្វាយខេត្តកណ្ដាលដើម្បីជួបជុំអតិថិជនដែលបានទិញភេសជ្ជៈប៉ូវកម្លាំង Red Ant យកទៅញ៉ាំហើយក៏បានឈ្នះរង្វាន់នៅក្រោមក្រវិលអំប៉ុងនៅម៉ូតូ Zoomer X 2018មួយគ្រឿងអ្នកមានសំណាងឈ្នះរង្វាន់ម៉ូតូ Zoomer X 2018នៅក្រោមក្រវិលកំប៉ុងភេសជ្ជៈប៉ូវកម្លាំង Red Ant នេះគឺបងស្រីង៉ែតសុផាន់អាយុ36ឆ្នាំបាទហើយបងនិយាយអាយុគាត់ឲ្យខ្ញុំខ្ញុំហៅគាត់បងស្រីបាទបងស្រីង៉ែតសុផាន់អាយុ36ឆ្នាំរស់នៅផ្ទះលេខ137ផ្លូវជាតិលេខ1នៅក្នុងភូមិស្លាប់តាអោនឃុំកូគីស្រុកគៀនស្វាយខេត្តកណ្ដាលបងស្រីត្រូវរង្វាន់នេះនៅពេលដែលបានទៅមើលគេរាំវង់ក្នុងពិធីមង្គលការអ្នកភូមិហើយបងស្រីក៏បាននឹងកូនក៏បានទិញភេសជ្ជៈប៉ូវកម្លាំង Red Ant នៅតូបលក់ភេសជ្ជៈទល់មុខផ្ទះរៀបចំមង្គលការនោះមកពិសាគ្រាន់តែគាត់ឃើញរង្វាន់ម៉ូតូភ្លាមក៏ធ្វើឲ្យមានការភ្ញាក់ផ្អើលពេញផ្ទះអ្នកលក់និងអ្នកចូលរួមមង្គលការនៅយុគនោះមិនដឹងតាកតងមកក្រុមហ៊ុនតាមរបៀបណាទេហើយក៏ធ្វើឲ្យបងស្រីគេងមិនលក់ទើបព្រឹកឡើងអ្នកលក់ជួយមើលទៀតក៏ឃើញលេខទូរស័ព្ទអ្នកតំណងលើកសំបកកំប៉ុងនឹងបានតាកតងមកក្រុមហ៊ុនហើយនៅថ្ងៃបន្ទាប់ក្រុមហ៊ុនការងារ Red Ant បាននាំយកម៉ូតូ Zoomer X មកប្រគល់ជូនដល់ផ្ទះតែម្ដងចំណែកឯអ្នកលក់ដែលបងស្រីបានទិញភេសជ្ជៈប៉ូវកម្លាំង Red Ant ទៅពិសាហើយត្រូវរង្វាន់ម៉ូតូ Zoomer X នោះក៏ទទួលបានកាដូលើកទឹកចិត្តនៅភេសជ្ជៈប៉ូវកម្លាំង Red Ant ចំនួន50កេសពីក្រុមហ៊ុនផងដែរគឺបងស្រីប៉ៅរំអាយុ49ឆ្នាំជាអ្នកលក់ភេសជ្ជៈបាទនៅក្នុងភូមិស្លាតាអោនឃុំបូគីស្រុកគៀនស្វាយជាមួយគ្នាក្រៅពីរង្វាន់លើករវល់កំប៉ុងសម្រាប់អ្នកញ៉ាំក្រុមហ៊ុនក៏មានកម្មវិធីលើកទឹកចិត្តអ្នកលក់ផងដែរគឺកាលណាអតិថិជនដែលទិញញ៉ាំកោះបានរង្វាន់ម៉ូតូ Zoomer X នោះអ្នកនឹងទទួលបានបាទកាដូលើកទឹកចិត្តនៅប្រភេទភេសជ្ជៈប៉ូវកម្លាំង Red Ant នេះចំនួន50កេសបើញ៉ាំកោះបានបាទរង្វាន់បើអ្នកញ៉ាំកោះបានរង្វាន់ iPhone X អ្នកលក់នឹងទទួលបានភេសជ្ជៈប៉ូវកម្លាំង Red Ant ចំនួន20កែកតំណាងក្រុមហ៊ុនភេសជ្ជៈប៉ូវកម្លាំង Red Ant លោកឈៀងខេងបានបញ្ជាក់ថាឆ្នាំ2018នេះនៅលើក្រវិលកំប៉ុងរបស់ភេសជ្ជៈប៉ូវកម្លាំង Red Ant មានរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ដូចជារង្វាន់ជាលុយសុទ្ធទូរទស្សន៍32អ៊ីនទូរស័ព្ទ iPhone 8ម៉ូតូ Zoomer X និងរង្វាន់ភេសជ្ជៈមួយកំប៉ុងដ៏ច្រើនសន្ធឹកសន្ធាប់សរុប3,600,000ដុល្លារអាមេរិក